ដំឡូងស្វាយទឹកដោះគោស្រស់ក្រៅពីយើងញ៉ាំធម្មតាអញ្ចឹងហើយយើងអាចច្នៃដាក់ជាមួយនឹង brown sugar បែបនេះគឺបងបងលក្ខណៈថាឡើងឈ្ងុយមកប៉ុន្តែសំខាន់លើបងជ្រើសរើសជាមួយនឹង brown sugar ឲ្យឈ្ងុយដែរណាអញ្ចឹងឥឡូវមកតាមទាំងអស់គ្នាពីរបៀបនៃការធ្វើទីដំបូងគឺយើងត្រូវមានជាមួយនឹងម្សៅដំឡូងដោយសារតែខ្ញុំមកចង់ស្ងោរអីញ៉ៃញ៉ៃអញ្ចឹងខ្ញុំប្រើជាប្រភេទម្សៅស្រាប់ស្រាប់បងបងម្សៅសុទ្ធណាយើងដាក់ចំនួន1ស្លាបព្រាកន្លះចូលទៅហើយម្សៅនេះគឺអត់មានជាតិស្ករមានម្សៅដោះគោអីទាំងអស់ហ្នឹងបន្ទាប់មកយើងបន្ថែមជាមួយនឹងទឹកក្តៅ50 ml ដើម្បីរំលាយជាមួយម្សៅហ្នឹងបងបងហើយដោយសារតែយើងចង់ឲ្យមានជាតិឈ្ងុយជាតិឆ្ងាញ់ហ្នឹងយើងថែមមួយទឹកដោះគោខាប់10 ml ហើយនឹងគ្រីមឈ្ងុយ Avocet នេះខ្ញុំថែមចូល20 ml អញ្ចឹងទៅនៅពេលដែលយើងញ៉ាំជាមួយនឹងល្បាយដំឡូងហ្នឹងគឺនឹងមានរសជាតិស្រាប់តែម្ដងអត់បែបរបៀបសាបសាបស្លែមស្លែមអីទេតែបងបងធ្វើការវាយដោយម៉ាស៊ីនបែបនេះក៏បានឬក៏បងបងបៀកបៀកឲ្យញាំតិចក៏បានដែរវាយរហូតទៅតែល្មួតចូលគ្នាដូចក្នុងវីដេអូអញ្ចឹងណាបងបងបងចង់បានរៀងរាវជាងហ្នឹងអាចបន្ថយម្សៅដំឡូងក៏បានដែរអញ្ចឹងក្រោយពេលកូរល្បាយល្មួតហើយយើងអាចផ្ទេរចូលមកក្នុងកែវ22អោនរបស់យើងដើម្បីប៉ាតប៉ាតចឹងណាបងបងប៉ុន្តែបើអត់ចង់ឲ្យក្បាច់ក្បូរពីបេះដូងដូចខ្ញុំទេអាចវាយនៅក្នុងកែវ22អោននឹងតែម្ដងក៏បានដែរបន្ទាប់មកយើងទុកចន្លោះបន្តិចដើម្បីដាក់នៅជាមួយនឹង brown sugar របស់យើងខ្ញុំដាក់ចំនួន30 ml ចូលទៅនិយាយទៅជាតិផ្អែមគឺយកចេញពី brown sugar នឹងតែម្ដងខ្ញុំប្រើប្រាស់ម៉ាកនេះបងបងគឺថាឈ្ងុយឈ្ងុយបែប Okinawa បែបតៃវ៉ាន់តែម្ដងអញ្ចឹងអ្នកដែលគាត់ត្រូវការ chat ចូល page បានណាយើងធ្វើការប៉ាត់ជាមួយកែបែបហ្នឹងមកបន្ថែមជាមួយនឹងទឹកកកហើយដាក់ជាមួយទឹកដោះគោស្រស់មិនបាច់ថែមអីទៀតណាបងបងគឺផ្អែមចេញពីដំឡូងចេញពី Okinawa brown sugar ហ្នឹងហើយចំនួន150 ml បិទតែគម្របមករួចរាល់ជាការសាច់ចឹងអ្នកដែលគាត់ត្រូវការគ្រឿងសព្វក្នុងវីដេអូអាច chat ចូល page បានណាបងបង។